Một đấng bi bà vọt bà sát ổng cố xong nơi bà rắn, sơ thập bà dạ có chi nẹ cụ phá lòng xa rạ môn tì chiệt Campuchia dưỡng sọc thang ngày. Nhi cư chìa mạc kà nạc thơm mấy rồi bỏ sơ bài. Để tình ọc này ai order bán ở lời app nhà mà phải buôn, rước cực trực link khẳng gram video này. ប្រាសាទអង្គរវត្តបានស្ថិតនៅក្នុងផ្នត់គំនិតរបស់អ្នករចនាម៉ូដប៉ៃប្រចាំប្រទេសរាប់រយឆ្នាំមកហើយប្រាសាទដ៏អស្ចារ្យរបស់កម្ពុជាមួយនេះសពថ្ងៃបានតំណាងឲ្យព្រះរាជាណាចក្រកម្ពុជាហើយថែមទាំងស្ថិតនៅចំកណ្ដាលទង់ជាតិកម្ពុជាទៀតផងនៅចុងទសវត្សរ៍ឆ្នាំ1800និងដើមទសវត្សរ៍ឆ្នាំ1900អង្គរវត្តបានក្លាយជាត្បូងពេជ្រនៃអាណានិគមនិយមបារាំងពីព្រោះអាណានិគមដែលបារាំងបានធ្វើជាម្ចាស់ផ្ទះបានរ
ប្រាសាទអង្គរនៅប្រទេសបារាំងបានដាក់តាំងបង្ហាញនៅប្រទេសបារាំងក្នុងអំឡុងពិភពអាណានិគមឆ្នាំ1៦៦៦ពីពណ៌នេះគឺជាការតាំងពិភពអន្តរជាតិមួយដែលបានធ្វើឡើងនៅទីក្រុងប៉ារីសក្នុងរយៈពេល6ខែពេលនោះឃើញមានការចូលរួមរបស់មហាអំណាចអាណានិគមផ្សេងៗដូចជាអង់គ្លេសព័រទុយហ្គាល់និងសហរដ្ឋអាមេរិកជាដើមប្រាសាទអង្គរនៅប្រទេសបារាំងបានបង្ហាញឲ្យបរទេសឃើញពីស្ថាបត្យកម្មនៃសំណង់ប្រាសាទដ៏មហិមារបស់កម្ពុជានិងជ